ប៉ាខ្ញុំសុំទោសខ្ញុំដឹងខុសហើយ ឯងដឹងខុសហើយហ៎ឆាប់សុំទោសធីតាទៅលឿន ម៉ាក់ឲ្យកូនសុំទោសកន្លងមកប្រហែលជាកូនស្បឹង អូយកូនភីត្រូដឹងកំហុសហើយហ៎បងឃើញទេកូនក្មេងណាតតែរងទុកខ្លាំងអញ្ចឹងណាបានដឹងកំហុសនេះអាភីត្រូវាល្ងងជាងអីដែលយើងធ្លាប់គិតទៀតណោះសុំទោសផងណាបងភីត្រូអូនត្រូវតែធ្វើចិត្តដាច់សូមបងកុំស្អប់ម៉ែចង់ម្នាក់នេះពេកណា មុនចាប់ផ្ដើមសេរឿងនេះខ្ញុំបាទសូមណែនាំទឹកអប់ Uber ទៅកាន់បងប្អូនទាំងអស់គ្នាទឹកអប់ Uber តម្លៃធូរថ្លៃខ្លាំងមែនទែនបងប្អូនប៉ុន្តែគុណភាពគឺថាល្អខ្លាំងណាស់មកដល់8ដុល្លារពី10 15ដុល្លារក្លិនប្រុសក្លិនស្រីបងប្អូនអាចរកទិញបានតាម Pack Uwell មនុស្សយើងធ្វើខ្លួនស្អាតបាតហើយក៏ត្រូវការក្លិនក្រអូបដែរណាបងប្អូនទៅណាក៏ចុះចំណងវាដែរខ្ញុំប្រើផ្ទាល់បងប្អូនទាំងអស់គ្នាមានក្លិន Uwell តាមខ្លួនគឺថាលែងបារម្ភទៀតទេបាទកុំភ្លេចណាជាមួយទឹកអប់ Uwell ជាមនុស្សពីរនាក់ផ្សេងគ្នាមែនទេតែមិនទឹកអប់ម៉ែចុងនឹងហើយក្លិនទឹកអប់សង្សារខ្ញុំមិនក៏ដូចគ្នាមែនអេទឹកអប់ Uwell មិនមែនមានតែម៉ែចុងនឹងប្រើម្នាក់ឯងហើយក៏មិនមែនមានតែសង្សារនឹងប្រើម្នាក់ឯងទឹកអប់ Uwell នេះគឺលក់ពេញប្រទេសហ្នឹង វាអាចថាជារឿងចៃដន្យវល់ខួរធីតាមិនបានឯងប្រឡោះបងអូនគួរធ្វើអីបន្តទៀតណោះសុំទោសម៉ែចុងដើម្បីបញ្ចប់រឿងចុះសង្ស័យខ្ញុំនៅណាប៉ាខ្ញុំសុំទោស ខ្ញុំដឹងខុសហើយខ្ញុំទទួលស្គាល់ថាខ្ញុំឈួតខ្ញុំវីវក់នឹងស្នេហារហូតទៅដល់វែងមិនដឹងថាអ្នកណាជាអ្នកណាវែងម៉ាក់ថ្មីរបស់ខ្ញុំនេះមួយសង្សារខ្ញុំឆៅឆៅហ្មងខ្ញុំខ្ញុំសុំទោសប៉ាដ៏ចិត្តស្មោះត្រង់មែនណា ឯងដឹងខុសហើយហ៎ណែកុំតបានម៉ែចុងឯងហ្នឹងជួយនិយាយបញ្យល់អញទេឯងគ្មានថ្ងៃបានជួក្នុងផ្ទះហ្នឹងទេឯងដឹងហើយ បាទខ្ញុំសង្ឃឹមតែប៉ាលើកលែងទោសឲ្យខ្ញុំ ហាឆាប់សុំទោសធីតាទៅលឿន ម៉ាក់ឲ្យកូនសុំទោសកន្លងមកប្រហែលជាកូនស្បឹងម៉ាក់លើកលែងទោសកូនផងណា អូយកូនភីត្រូដឹងកំហុសហើយហ៎បងឃើញទេកូនក្មេងណាតតែរងទុកខ្លាំងអញ្ចឹងណាបានដឹងកំហុសនេះ បាទខ្ញុំមិនចង់ចាំតបហើយខ្ញុំលែងឲ្យមានរឿងនឹងកើតឡើងទៀតទេណាអត់ថៃណាតែបានអញបានលើកដៃស្ពះសុំទោសម៉ែចុងអញហើយតែអញមិនមែនចង់ធ្វើអញ្ចឹងទេណាវាអស់ជំរើសយល់ទេអញធ្វើអញ្ចឹងដើម្បីតែចង់បាននៅក្បែរវាបានច្រើនគីឡូដឹងពីការពិតវាកាន់តែច្បាស់ហើយបញ្ចប់រឿងឆាប់ឆាប់ អាឯងគិតចឹងត្រូវហើយឯងកុំតន់ឆេះឆាវរឿងហ្នឹងឯងមិនមែនចាក់រកឯងឲ្យឆ្លោះគ្នាមួយងៀតទេតែរឿងហ្នឹងវាចម្លែកពេកហ៎យល់អត់ មិនមែនថាអញអត់ជឿពួកឯងទេតែអញឲ្យអាស័ព្ទអញសិនអញកំពុងតែស្លងជឿយថាសង្សារអញហើយម៉ែចុងអញហ្នឹងគឺមនុស្សពីរផ្សេងគ្នាដោយសារតែសង្សារអញគឺមនុស្ស slot boat ហ្មងយល់មនុស្ស slot ហ្មងណាតែម៉ែចុងអញវាគឺឡប់ហ្មងនិយាយអត់ដឹងអីហ្មងយល់អត់បែបកាយទៅហើយហ្មងយល់ទេចឹងអញក៏ថាពីរនាក់ហ្នឹងគឺជាមនុស្សពីរនាក់ផ្សេងគ្នាគឺពិតប្រាកដណា បងពីត្រូកុំតន់ស្លងជឿតាមសារហ្នឹងពេកយោបល់របស់ខ្ញុំពីរនាក់គឺ100%ឯងថាធីតាសង្សារបែងនិងធីតាម៉ែចុងបែងគឺជានាងម្នាក់គត់ អាដើម្បីកុំឲ្យរឿងហ្នឹងកាន់តែវែងឆ្ងាយឯងមិនបាច់លុកដៃទេរឿងហ្នឹងតោះឯងជាអ្នកដោះស្រាយចាំឯងពាក់ម៉ាស់ហើយលួចបន្លំខ្លួនចូលទៅក្បែរធីតាម៉ែចុងហ្នឹងរឿងមួយនេះណាបើឲ្យដោះស្រាយកាន់តែវែងឆ្ងាយប៉ាឯងនឹងរករឿងឯងកាន់តែខ្លាំងចឹងហើយរឿងនេះទុកចិត្តលើឯង អាបើសិនជាពីនេះអញដាក់ចិត្តដាក់ការជួយអញហើយអញក៏អរគុណដែរតែបើសិនជាអញអាសាចេញមុខ ដោះស្រាយបញ្ហាមួយហ្នឹងប៉ាអញប្រកាសជាខឹងអញកាន់តែខ្លាំងយល់អត់គាត់ជឿជាក់អញណាតែអញពិតជាអរគុណពួកឯងមែនសង្ឃឹមតែរឿងមួយនេះវានឹងអាចចប់ឆាប់ឆាប់ហើយអញវល់ពេលខ្លះអញដើរចូលផ្ទះអញច្រឡំទៅរត់ទៅថើបម៉ែចុងអញក៏មានដែរយល់អត់ព្រោះអញនៅមួយសង្សារអញអញអាសាថើបនេះបើមកគ្នាយល់ទេចឹងអញទៅចេះច្រឡំហើយអឺអញចេះរិខ្វែអញរហូតយល់អត់ អញទៅថើបើកដល់ប្រពន្ធគាត់មិនកើតទៅសង្សារអញមកចឹងដែរ អាភីត្រូវាល្ងងជាងអីដែលយើងធ្លាប់គិតទៀតណោះកដាស់តាមមួយច្បាប់សោះធ្វើឲ្យវាជឿថាមានមនុស្សស្រីដល់ទៅពីរនាក់ហើយហើយលុយដែលប៉ាវាផ្ទេឲ្យមិញណាគឺច្រើនជាងលុយដែលវាធ្លាប់ឲ្យយើងរាល់ឆ្នាំទៀតសុំទោសផងណាបងភីត្រូអូនត្រូវតែធ្វើចិត្តដាច់បើអូនមិនធ្វើអញ្ចឹងទេ បងច្បាស់ជាមិនជឿថាធីតាស្នប់ចិត្តម្នាក់នេះបាត់ខ្លួនទេហឹមសូមបងកុំស្អប់ម៉ែចង់ម្នាក់នេះពេកណា នេះគឺជាផ្ទះរបស់បងហើយម៉ែចុងរបស់បងដែលបងតែងតែប្រាប់អូនគឺនាងនៅក្នុងហ្នឹងឥឡូវកុំឲ្យបងសង្ស័យបន្តទៀតអូនស្រែកហៅនាងចេញមកបើសិនជានាងចេញមកទល់មុខជាមួយនឹងអូនមានន័យថាបងនឹងឈប់សង្ស័យអូនតទៀតហើយ អ្នកនាងធីតាអ្នកនាងធីតាចេញមកតិចមើលខ្ញុំចង់ជួបនាង ណែគុំប្រញាប់ជេរពេកដៃស្នាមស្លាកនេះយើងទាំងនាំឯងទៅដេឆ្នាំមុនទេចាំអត់ធីតា